្ធិមនុស្សនិងអនុម័តដោយសភាខុសច្បាប់បាទលោកវ៉េនសមិតរាយការណ៍ព័ត៌មាននេះអ្នកវិភាគនយោបាយនិងជាអតីតសាស្ត្រាចារ្យច្បាប់លោកបណ្ឌិតឡៅម៉ុងហៃយល់ថាការចាក់ចែងទៅក្រៅប្រទេសរបស់អង្គព្រះមហាក្សត្រនៅពេលនេះមិនមែនជាការចៃដន្យនោះទេលោកបណ្ឌិតឡៅម៉ុងហៃមើលឃើញថាជាការល្អដែរដែលព្រះមហាក្សត្រទុកឲ្យមន្ត្រីបកប្រជាជនកម្ពុជាចុះហត្ថលេខាលើច្បាប់ដែលគណៈបកនេះបង្កើតដោយខ្លួនឯងអតីតសាស្ត្រាចារ្យច្បាប់រូបនេះពន្យល់ថាច្បាប់ដែលអយុត្តិធម៌មិនមែនជាច្បាប់នោះទេហើយស្ថាប័នអនុម័តច្បាប់បានក្លាយជាស្ថាប័នខុសច្បាប់ជាយូរមកហើយបើសិនជាយើងទៅលើអ្វីៗដែលព្រះអង្គធ្លាប់បានធ្វើពីមុនឬក៏ក្នុងករណីនេះគឺយើងទៅប្រតិជនដើម្បីជាវិញចុះហត្ថលេខាទៅលើគឺជាច្បាប់ទាំងនោះដែលរដ្ឋសភានិងក្រុមប្រសាធម្មនុញ្ញដែលបានអនុម័តព្រឹទ្ធសភាដែលគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី21ខែកុម្ភៈបានអនុម័តសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មរដ្ឋធម្មនុញ្ញដែលដាក់ទោសទណ្ឌជនណាប្រមាថព្រះមហាក្សត្រនិងសេចក្តីព្រាងច្បាប់មួយចំនួនទៀតដោយគ្មានការប្រែពាក្យពេចន៍សូម្បីតែមួយម៉ាត់នៅថ្ងៃជាមួយគ្នានេះបណ្ដាញសង្គមស៊ីវិលជាតិនិងអន្តរជាតិចេញសេចក្តីថ្លែងការណ៍ចោទការអនុម័តនេះថាជាការគំរាមកំហែងធ្ងន់ធ្ងរដល់សិទ្ធិមនុស្សសេរីភាពជាមូលដ្ឋាននិងស្នើឲ្យបដិសេធចោលវិសោធនកម្មច្បាប់ទាំងនេះសេចក្តីថ្លែងការណ៍របស់អង្គការសមាគមជាង60ស្ថាប័នបានរិះគន់ការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មរដ្ឋធម្មនុញ្ញច្បាប់ព្រហ្មទណ្ឌដើម្បីដាក់ទោសទណ្ឌជនណាប្រមាថព្រះមហាក្សត្រនិងសេចក្តីព្រាងច្បាប់មួយចំនួនទៀតធ្វើឡើងក្នុងស្ថានភាពដែលរដ្ឋាភិបាលកំពុងបដិសេធអ្នកមានមតិផ្ទុយពីខ្លួននិងចាត់ទុកថានេះគឺជាការបង្ហាញឲ្យឃើញចេតនានៅពីក្រោយនៃការកែច្បាប់ទាំងនេះអង្គការសង្គមស៊ីវិលយល់ថាការកែប្រែច្បាប់ទាំងនេះជាអាវុធស្របច្បាប់មួយទៀតរបស់រដ្ឋាភិបាលដែលហាក់មានបំណងលុបចោលគ្រប់ទម្រង់នៃការតវ៉ាដោយសន្តិវិធីទីប្រឹក្សារបស់អតីតព្រះមហាក្សត្រព្រះបរមរតនកោដ្ឋគឺលោកសឿនសុបែមិនអាចសន្មតថាការយាងចេញទៅក្រៅប្រទេសរបស់ព្រះករុណានរោត្តមសីហមុនីនៅពេលនេះជាការកិច្ចចេញពីការមិនសពព្រះតីឡាយព្រះហោះលេខាលើច្បាប់ដែលរងការរិះគន់ឬដើម្បីទៅព្យាបាលព្រះរាជសុខភាពពិតប្រាកដនោះទេប៉ុន្តែលោកយល់ថាជាការល្អដែលព្រះមហាក្សត្រយាងចេញទៅក្រៅប្រទេសព្រោះការទទួលខុសត្រូវលើច្បាប់នេះគួរទុកឲ្យគណៈបកប្រជាជនកម្ពុជាជាជាងទម្លាក់ការទទួលខុសត្រូវទៅលើព្រះមហាក្សត្រលោកសឿនសុបែពន្យល់ថាត្បិតប្រធានព្រឹទ្ធសភាលោកសាយឈុំមានបបិសិទ្ធចុះហត្ថលេខាក្នុងនាមជាប្រមុខរដ្ឋស្ដីទីមែនប៉ុន្តែការនេះបង្ហាញថាច្បាប់ទាំងនោះធ្វើឡើងនឹងទទួលស្គាល់តែពីខាងគណៈបកប្រជាជនកម្ពុជានោះទេព្រោះលោកសាយឈុំជាថ្នាក់ដឹកនាំគណៈបកកាន់អំណាចបើសិនជាយើងទៅលើអ្វីៗដែលព្រះអង្គធ្លាប់បានធ្វើពីមុនឬក៏ក្នុងករណីនេះគឺយើងទៅប្រតិជនដើម្បីជាវិញចុះហត្ថលេខាទៅលើគឺជាច្បាប់ទាំងនោះដែលរដ្ឋសភានិងក្រុមប្រសាធម្មនុញ្ញដែលបានអនុម័តក្នុងព្រះរាជសារចុះថ្ងៃទី21កុម្ភៈព្រះមហាក្សត្រនរោត្តមសីហមុនីនិងអវត្តមានពីប្រទេសកម្ពុជាចាប់ពីថ្ងៃទី22កុម្ភៈតទៅដោយមិនបានកំណត់ពេលវេលាជាក់លាក់យើងមកវិញក្នុងពេលអវត្តមានព្រះអង្គប្រធានព្រឹទ្ធសភាលោកសាយឈុំត្រូវទទួលឋានៈជាប្រមុខរដ្ឋស្ដីទីវិសោធនកម្មច្បាប់ទាំងនោះនឹងត្រូវប្រមុខរដ្ឋស្ដីទីលោកសាយឈុំជាអនុប្រធានគណៈបកកណ្ដាលអំណាចនិងចុះហត្ថលេខាជំនួសព្រះមហាក្សត្រខ្ញុំបាទប៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនេះជាទីមេត្រីងាកទៅមើលលោកកំសខានៅឯពន្ធនាគារត្រពាំងប្លង់ឯនោះវិញមេធាវីរបស់លោកឲ្យដឹងនៅថ្ងៃទី22កុម្ភៈនេះថាតុលាការកំពូលនឹងយកបណ្ដឹងសំណើក្រៅឃុំរបស់លោកកំសខាមកជំនុំជម្រះក្នុងពេលឆាប់ៗនេះដើម្បីឲ្យកូនក្តីរបស់លោកមានឱកាសទៅព្យាបាលជំងឺនៅប្រទេសសង្ហបុរីលោកមេធាវីហែមសុជាតិបញ្ជាក់ថាស្ថានភាពជំងឺលោកកំសខាមានធូរស្រាលឡើយហើយត្រូវការវះកាត់ជំងឺឆ្អឹងគៀបសរសៃជាបន្ទាន់បាទសូមលោកនាងស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយលោកមេធាវីហែមសុជាតិដូចតទៅបាទបាទជម្រាបសួរលោកមេធាវីហែមសុជាតិបាទបាទជំរាបសួរបងបាទបាទលោកមេធាវីឃើញខាងក្រុមមេធាវីបានដាក់ពាក្យប្តឹងជំទាស់សាលាឧទ្ធរណ៍តែតំណាងការសុំនៅក្រៅឃុំលោកកំសខាហ្នឹងទៅតុលាការកំពូលមកទល់ពេលហ្នឹងតើមានដំណឹងពីតុលាការកំពូលថានឹងបើកសវនាការជំនុំជម្រះលើរឿងហ្នឹងនៅពេលណាដែរបាទប្រហែលជានៅពេលខាងមុខឆាប់ឆាប់ហ្នឹងតុលាការកំពូលគេនឹងកោះហៅអៃដាមកំសខានិងមេធាវីដើម្បីឲ្យបន្តនីតិវិធីពាក់ព័ន្ធទៅនឹង
កន្លងមកគឺយើងបានសុំនៅក្រៅគុំដល់អសន្នទៅតុលាការភ្នំពេញហើយតុលាការភ្នំពេញបដិសេធហើយយើងបានក៏យើងបានមកសភាស៊ើបសួរសាលាតោហើយសភាស៊ើបសួរសាលាតោបដិសេធទៀតអញ្ចឹងយើងបានដាក់ទៅកពូលហើយកពូលប្រហែលជានៅពេលឆាប់ឆាប់ខាងមុខហ្នឹងគេនឹងក៏ហៅហើយអញ្ចឹងណាបាទឃើញថាកន្លងមកសាលាតបាននាំខ្លួនលោកកឹមសខាមកចូលរួមនៅក្នុងសវនាការសុំនៅក្រៅខុំហ្នឹងទាំងកណ្ដាលយប់ម៉ោង2អាធ្រាត្រមកទៅពេលនេះលើថាលោកកឹមសខាសនំពោថាឲ្យសុំដូរពេលវេលានឹងយ៉ាងម៉េចទៅលោកបាទកន្លងមកដោយសារតែកាលពីសវនាការរបស់សភាស៊ើបសួរសាលាតហ្នឹងសវនាការនៅម៉ោង8ព្រឹកអញ្ចឹងការដឹកគាត់គឺជាដឹកគាត់មកតាំងពីម៉ោង1ឬក៏ម៉ោង2ជាងដល់ពេលអញ្ចឹងគាត់អត់បានសម្រាកអត់បានសម្រាកធ្វើឲ្យសុខភាពគាត់ធ្វើឲ្យគាត់មានជំងឺប្រចាំកាយស្រាប់អញ្ចឹងធ្វើឲ្យគាត់រឹតតែមានការលំបាកទៀតបាទអញ្ចឹងដោយសារបទពិសោធន៍កន្លងមកហ្នឹងអញ្ចឹងហើយបានជាអាយដាំកឹមសខាគាត់បានស្នើសុំមេធាវីថាបើមានសវនាការពាក់ព័ន្ធរឿងនៅក្រៅឃុំនៅតុលាការកំពូលនេះគឺស្នើសុំឲ្យជាទេវធីដំណើរការនៅពេលរសៀលអាចត្រឹម2ម៉ោង2ឬក៏ម៉ោងអីទៅពីព្រោះកាលណាម៉ោង2អីចឹងទៅទើបខាងពុននេជាតប្រាំងខ្លងគេអាចរៀបចំចាត់ចែងដឹកគាត់នៅពេលព្រឹកអាចជាម៉ោង5មក1ពេលនោះគាត់អាចបានសម្រាកខ្លះសុខភាពគាត់បានស្រួលក្រន់ជាងសវនាការពេលព្រឹកហ្នឹងបាទក្រុមមេធាវីបានដាក់លិខិតក៏សំណពរនឹងរបស់លោកកឹមសខានឹងទៅតុលាការកំពូលហើយនឹងបាទទៅនឹងការសុំពេលវេលានេះបាទបានដាក់ទេមកដល់ពេលនេះគឺយើងបានជួបគ្នាហើយយើងបានធ្វើពង្រៀងលិខិតនឹងហើយក៏ប៉ុន្តែមេធាវីយើងអត់ទាន់បានចុះហត្ថលេខានៅឡើយដោយសារមេធាវីយើងរវល់ការងារមេធាវីផ្ទាល់ខ្លួនតិចតួចដែរបាទអញ្ចឹងយើងអត់ទាន់បានចុះទេក៏ប៉ុន្តែនៅប្រហែលជាខាងមុខឆាប់ឆាប់ហ្នឹងយើងនឹងប្រជុំគ្នាសម្រាប់ឲ្យចុះហត្ថលេខាដាក់ទៅតុលាការកំពូលហ្នឹងហើយបាទយើងមើលការឃុំខ្លួនលោកកឹមសខានេះជាការឃុំខ្លួននៅពន្ធនាគារត្រពាំង plong ដែលនៅឆ្ងាយពីទីក្រុងភ្នំពេញជាប់ភូមិបដលប្រទេសវៀតណាមដែលនៅតំបន់ដាច់ស្រយាលទៀតហើយពន្ធនាគារនេះគឺជាពន្ធនាគារដែលគេឃុំខ្លួនភ្នាក់ច្រើនគឺជាអ្នកដែលជនក្រិតដែលមានទោសធ្ងន់ធ្ងរហើយការដឹកលោកកម្មសខាមកចូលរួមសវនាការនៅសាលាអធិការពីពេលកន្លងមកគឺនៅពាក់កណ្ដាលយប់ដើម្បីមកតរនៅពេលព្រឹកតើការឃុំខ្លួននិងការដឹកលោកកម្មសខាទាំងពេលយប់អាធ្រាត្របែបនេះជាការធ្វើទរណកម្មឬបាទរំលោភប៉ះពាល់លើសិទ្ធិរបស់គាត់ទេបាទបញ្ហានេះខ្ញុំគិតថាដោយសារផ្លូវវាឆ្ងាយអញ្ចឹងគេត្រូវលៃម៉ោងដើម្បីតម្រូវនឹងសវនាការបាទលៃម៉ោងក៏ប៉ុន្តែបើយើងនិយាយអំពីជាហេតុថាសេរីភាពនៃការសម្រាករបស់មនុស្សយើងគឺយើងត្រូវការពេលវេលាសម្រាកអញ្ចឹងណាការសម្រាកគឺតាមធម្មតាមនុស្សសម្រាកនៅម៉ោង10ឬ11អញ្ចឹងទៅយើងត្រូវភ្ញាក់នៅម៉ោង4ឬក៏ម៉ោង5អីអញ្ចឹងទៅព្រោះមកយើងតោះតែយើងសម្រាកបាន5ទៅ6ម៉ោងបានរាងកាយរបស់យើងអាចទទួលបាននៅកម្លាំងបើកាលណាយើងសម្រាកតិចពេក1ម៉ោងឬ2ម៉ោងធ្វើឲ្យធម្មពលហ្នឹងគឺវាមិនអាចទៅទ្រទ្រង់សកម្មភាពក្នុងរាងកាយយើងបានទេដូច្នេះខ្ញុំគិតថាគួរតែមានវិធានការអ្វីឲ្យគាត់បានសម្រាកឲ្យបានច្រើនតិចទៅឲ្យគាត់បាន5ឬ6ម៉ោងចាំដឹកគាត់មកអញ្ចឹងណាខ្ញុំចង់ងាកទៅសួរអំពីបញ្ហាសុខភាពរបស់លោកកឹមសខាវិញដោយលោកមេធាវីបានបញ្ជាក់ថាលោកកឹមសខាមានសុខភាពមិនល្អមានជំងឺប្រចាំកាយថែមទៀតហើយពិសេសទៅទៀតហ្នឹងគឺការពិពេថ្មីថ្មីហ្នឹងក្រុមមេធាវីបានស្នើថាសូមឲ្យលោកកឹមសខានៅក្រៅខុំហ្នឹងគឺដើម្បីយកទៅព្យាបាលជំងឺនៅទីពេទ្យនៅប្រទេសសង្ហបរីតាមការណាត់របស់ក្រុមវេជ្ជបណ្ឌិតទៀតផងហើយលោកកឹមសខាថាឆាបឆ្អឹងអីមិនមកទៅពេលហ្នឹងយ៉ាងម៉េចទៅឲ្យបានស្ថានភាពរបស់គាត់បាទជំងឺ2របស់គាត់ហ្នឹងគឺជំងឺជាហៅជាតិស្ករពោះនិងជំងឺសម្ពាធឈាមខ្ពស់ហ្នឹងគឺជាជំងឺរបស់គាត់ប្រចាំកាយក៏ប៉ុន្តែជំងឺដែលកំពុងតែប៉ះពាល់ដល់ការទទួលទានដំណេករបស់គាត់មួយទៀតគេហៅថាជំងឺឆ្អឹងដៀបឆ្អឹងដុកទៀតសរសៃបាទអញ្ចឹងសពថ្ងៃអាឆ្អឹងដុកទៀតសរសៃហ្នឹងគឺបើប្រៀបធៀបទៅជំងឺពីរទៀតវាសពថ្ងៃជំងឺមួយហ្នឹងគឺវាប៉ះពាល់ដល់ការសម្រាករបស់គាត់នៅពេលយប់ពីព្រោះក្នុងសវនាការកន្លងមកគាត់បានប្រាប់សភាស៊ើបសួរថាគាត់មានការលំបាកក្នុងការសម្រាកដោយសារតែមួយយប់គាត់ភ្ញាក់6 7ដងនៅពេលដែលគាត់រើខ្លួនផ្អៀងទៅម្ខាងទៀតគឺធ្វើឲ្យគាត់ប៉ះកន្លែងហ្នឹងគឺភ្ញាក់ព្រាមឬឈឺខ្លាំងអញ្ចឹងគឺគាត់បានប្រាប់យើងថាគាត់មានការលំបាកទៅលើជំងឺនេះគួរសមដែរបាទ
ហើយលោករំពឹងឬក៏សង្ឃឹមប៉ុណ្ណាទៅចំពោះសាលាធរដើម្បីឲ្យកូនក្តីរបស់លោកបាននៅក្រៅខុំហើយបានទៅព្យាបាលជំងឺនេះបាទដោយសារតែកន្លងមកគឺនៅសភាស៊ើបសួរហ្នឹងយើងបានព្យាយាមលើកពាក់ព័ន្ធនឹងបញ្ហាជំងឺរបស់គាត់អញ្ចឹងយើងនឹងលើកយកទស្សនៈនិងគំនិតជំវិញរឿងនេះទៅដែរនៅតុលាការកំពូលទៀតហើយយើងសង្ឃឹមថាមើលទៅតុលាការកំពូលនឹងជាតុលាការចុងក្រោយអាចនឹងយើងខ្ញុំសង្ឃឹមដោយសុតិទេយមថាតុលាការកំពូលប្រហែលជាអាចពិចារណាលើបញ្ហានេះមើលទៅចំពោះនៅក្នុងពន្ធនាគារនិងនៅពេលបច្ចុប្បន្ននេះវិញតើមានក្រុមវិជ្ជាបណ្ឌិតទៅមើលព្យាបាលលោកកម្មសខាដដល់ទេបាទនៅខាងពលមេធាគឺមានគេមានគ្រូពេទ្យរបស់គេដែរក៏ប៉ុន្តែខ្ញុំមិនដឹងថាតើគ្រូពេទ្យហ្នឹងវាមានជំនាញខាងផ្នែកអីខ្លះខ្ញុំអត់បានដឹងអញ្ចឹងណាបាទប៉ុន្តែបើគិតថាជំនាញរហូតដល់វះកាត់អីគឺពេទ្យពលមេធាប្រហែលជាមិនមានគ្រូពេទ្យអីវះកាត់រហូតដល់ជំងឺដូចថាវាគៀបសរសៃគៀបអីហ្នឹងទេមកទៅប្រហែលជាអាចគ្រាន់តែមានគ្រូពេទ្យព្យាបាលអីធម្មតាទេមកទៅបាទតកតងទៅនឹងបញ្ហាពេទ្យនេះគឺនៅកម្ពុជានៅខ្វះបច្ចេកទេសច្រើនដែរឃើញអ្នកធំចំនួនរួមទាំងលោកនាយករដ្ឋមន្ត្រីផងពេលឈឺទៅសិង្ហបុរីមិនហ៊ានព្យាបាលនៅស្រុកខ្មែរទេឃើញថាអង្គការលើកលែងទោសអន្តរជាតិក៏កំពុងតែធ្វើយុទ្ធនាការដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខាដែរនៅពេលនេះក្នុងនាមលោកជាមេធាវីដែរតើលោកទាមទារយ៉ាងណាខ្លះជាចុងក្រោយនេះដើម្បីឲ្យតុលាការពិចារណាលើរឿងដោះលែងលោកកឹមសុខាដើម្បីមានឱកាសយកគាត់ទៅព្យាបាលជំងឺឬក៏ការវះកាត់ឆ្អឹងដល់ស្គៀបសរសៃនេះដើម្បីឲ្យលោកធូរស្បើយនោះបាទតាមធម្មតាមនុស្សយើងដែលជាអ្នកជំងឺទោះបីយើងមានជាអ្នកក្រអ្នកមានអ្នកធំអ្នកតូចគឺតែងតែរកការព្យាបាលណាដែលមានប្រសិទ្ធភាពខ្ពស់ហើយនិងមានសុវត្ថិភាពខ្ពស់នេះគឺជាក្តីប្រាថ្នារបស់អ្នកជំងឺរីឯគោក្តីខ្ញុំយើងខ្ញុំក៏ត្រូវការនៅសេចក្តីប្រាថ្នាដូចគ្នានេះដែរក៏ប៉ុន្តែអ្វីដែលគាត់ចង់បានគឺជាបំណងរបស់គាត់និងបំណងមេធាវីហើយយើងនឹងយកបំណងនេះស្នើសុំទៅតុលាការកំពូលឲ្យជួយពិចារណានិងយកយល់អំពីបញ្ហានេះបាទបាទអរគុណច្រើនលោកមេធាវីហែនសុជាតិសង្ឃឹមថាលោកនឹងផ្ដល់ព័ត៌មានបន្ថែមទៀតតកតងទៅនឹងពេលវេលាជាក់លាក់នៃការបើកសវនាការបស់គណៈកម្មការកំពូលលើសំណុំរឿងសំណើក្រៅកូនរបស់លោកកឹមសុខានៅពេលក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាទបាទសូមជម្រាបលាបងបាទលោកនឹងជាទីមេត្រីក្រុមមេធាវីបានដាក់ពាក្យប្តឹងទៅសាលាទៅតុលាការកំពូលសំឲ្យលោកកម្មសខានៅក្រៅឃុំនេះគឺបន្ទាប់ពីសភាស៊ើបសួរសាលាឧទ្ធរកាលពីដើមខែកុម្ភៈនេះបានបដិសេធបណ្តឹងគឺមិនអនុញ្ញាតឲ្យលោកកម្មសខាបាននៅក្រៅឃុំដើម្បីទៅព្យាបាលជំងឺនៅប្រទេសសង្ហបុរីនោះទេទោះជាយ៉ាងណាលោកហែមលុចិតមានក្តីសង្ឃឹមថាតុលាការកំពូលនឹងផ្តល់យុត្តិធម៌ជូនលោកកម្មសខាហើយគោរពនៅសិទ្ធិរបស់លោកកម្មសខាដែលត្រូវការការព្យាបាលជំងឺជាបន្ទាន់ដោយសារតែលោកមានជំងឺធ្ងន់ធ្ងរនោះបាទយើងងាកទៅមើលអំពីដំណើរការរបស់កូជបវិញគឺថាជប៉ុននិងសហភាពអឺរ៉ុបគឺជាម្ចាស់ជំនួយដ៏សំខាន់ក្នុងការរៀបចំការបោះឆ្នោតនៅកម្ពុជានៅឆ្នាំ2018នេះក៏ប៉ុន្តែដោយសារតែរបស់លោកហ៊ុនសែនបានរំលាយគណៈបក្សសង្គ្រោះជាតិនិងចាប់លោកកម្មសខាដាក់ពន្ធនាគារនោះគឺសហភាពអឺរ៉ុបបានផ្ដាច់ជំនួយដល់កូជបភ្លាមភ្លាមហើយថាអឺរ៉ុបនឹងផ្ដល់ជំនួយទាំងថវិកាទាំងបច្ចេកទេសឡើងវិញបើសិនជាការបោះឆ្នោតនោះធ្វើឡើងដោយត្រឹមត្រូវនិងមានបកប្រឆាំងចូលរួមដោយឡែកសម្រាប់ភាគីជប៉ុននៅពេលនេះវិញគឺមិនបានផ្ដាច់ជំនួយដល់កូជបទេគឺបានផ្ដល់ជំនួយបន្ថែមទៀតគឺជាជំនួយហិបឆ្នោត10,000ហិបដែលមានតម្លៃជាទឹកប្រាក់សរុបជាង7,500,000 ដុល្លារកាលពីថ្ងៃទី21កុម្ភៈបញ្ហានេះកូនស្រីច្បងរបស់លោកកម្មសខាគឺកញ្ញាកឹមមនោវិជ្ជាបានទាមទាររដ្ឋាភិបាលជប៉ុនបញ្យលបោះស្រាយអំពីការផ្ដល់ជំនួយរបស់ប្រទេសជប៉ុនគាំទ្រដំណើរការបោះឆ្នោតដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅថាកូជបនេះក៏ប៉ុន្តែមកទល់ពេលនេះខាងភាគីជប៉ុនមិនទាន់ឆ្លើយតបចំពោះការទាមទារឲ្យបកស្រាយទៅលើការគាំទ្រកូជបនេះនៅឡើយទេបាទឥឡូវនេះយើងបានភ្ជាប់ទូរស័ព្ទទៅលោកបណ្ឌិតឡាវបង្ហៃដែលជានិវិភាអាក្រិចដើម្បីបកស្រាយបន្ថែមទៅលើថាតើហេតុអ្វីបានជាកូជបនៅតែបន្តគាំសំទោសហេតុអ្វីបានជាជប៉ុននៅតែបន្តគាំទ្រកូជបលើការរៀបចំការបោះឆ្នោតនេះបាទបាទសូមជម្រាបសួរលោកបណ្ឌិតឡាវបង្ហៃបាទជម្រាបសួរបាទ
បាទលោកមនុស្សដូចជាលោកនៅបានលើព័ត៌មានមិញនេះហើយគឺថាជប៉ុនហ្នឹងគឺបានផ្ដល់ជំនួយកាលពីម្សិលមិញបាទផ្ដល់ជំនួយជាហឹបឆ្នោតហ្នឹងជាង 10,000 ហឹបហើយយើងឃើញថាជប៉ុនគឺជាភាគីមួយដ៏សំខាន់ជាមួយនឹងសហភាពអឺរ៉ុបដែលបានប្រកាសគាំទ្រទាំងជំនួយបច្ចេកទេសនិងថវិកាតាំងពីគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលមានភាពចម្រុងចម្រាស់ដែលមានចំនួនគ្នាកាលពីឆ្នាំ2013និង2014ហើយជប៉ុនបានសន្យាថាបើសិនជាគណៈបកទាំងពីរនេះត្រូវរើគ្នារៀបចំកោជបថ្មីជប៉ុននឹងជួយទាំងបច្ចេកទេសនិងថាវិការដើម្បីរៀបចំឲ្យមានការបោះឆ្នោតនៅកម្ពុជាដោយត្រឹមត្រូវនឹងយុត្តិធម៌ជៀសវាងនៃការធ្វើបាតកម្មទៀមទាបដិសេធមិនទទួលស្គាល់លទ្ធផលបោះឆ្នោតដោយពេលមុនទៀតហើយឥឡូវនេះគឺថាបន្ទាប់ពីរដ្ឋាភិបាលកម្ពុជារំលាយគណៈបកសង្គ្រោះជាតិភាគីអឺរ៉ុបដែលជាភាគីផ្ដល់ជំនួយដ៏សំខាន់ដែរនោះបានផ្ដល់ជំនួយតែជប៉ុននៅតែបន្តតើការដែលបន្តរបស់ជប៉ុនផ្ដល់ជំនួយទៅកោជបនៅពេលនេះលោកមនិតមើលឃើញយ៉ាងណាដែរបាទអឺនៅយើងក៏ទៅគូធ្វើការសង្កេតថាប្រអប់ឆ្នោតនោះហប់ឆ្នោតនោះមិនក៏ត្រូវការថ្មីថ្មីជាជាងមើលថែមទៀតមិនយកទៅពុកឬយកហើយអីទៅយ៉ាងម៉េចទៅបាទដូចជាឆ្លងនោះច្រើនតែមិនជាងទេណាបាទបាទអត់ដឹងដាក់ដល់ឡាយទៅចុះបាទអឺសំកាត់លុបសាសលុបទៅ10,000នេះគឺអត់ទាន់គ្រប់ទេគឺថាជប៉ុនឲ្យ10,000ហើយគឺថាចិននឹងប្រកាសផ្ដល់ជូនថែមទៀតបាទដោយសារអត់ទាន់គ្រប់ទេបាទចាំមិនទៅឲ្យទៅបាទអឺឆាប់ខូចណាស់ព្រោះទៅប្រងប្រងនេះបាទឬអានេះកដាហើយឬមួយក៏កដាកតុងបាទចេះបាទយកប៉ុន្តែនឹងដៃដៃទៅចុះបាទចេះអីយ៉េជប៉ុនតែកូពីដែលប្រទេសកាន់ទៅទៀតតែជាដូចជាជាតែប្រទេសលោកខាងលិចគឺគេមានបានដែលបញ្ចូលឬក៏កាត់មានការជំទាបាទដាក់លក្ខខណ្ឌថាប្រទេសដែលដាក់លក្ខខណ្ឌគឺដែលថាប្រទេសដែលទទួលជំនួយគេនឹងគឺត្រូវតែកាន់អធិបតេយ្យទៅផ្សាយគ្រប់សិទ្ធិមនុស្សណាគឺគ្រប់អនុវត្តដែលនីតិរដ្ឋឯកដូចជាប្រទេសកាន់អធិបតេយ្យទៅផ្សាយជឿនលឿននៅក្នុងកលិចនេះទេបាទចេះបាទនៅកលិចតាមយ៉ាងដឹងនេះគឺដូចជាគេហៅថាដែលអូខេចង់ឲ្យដែលប្រទេសទាំងឡាយនៅក្នុងពិភពលោកហ្នឹងគឺមានប្រជាធិបតេយ្យយ៉ាងគ្រប់សិទ្ធិបាទហើយនឹងក៏គ្រប់បរិនិតិរដ្ឋបាទអនុវត្តដែលនីតិរដ្ឋដែលជំនឿនៅសុខការរស់នៅក្នុងខ្សែខ្សាជាមួយគ្នានៅក្នុងប្រទេសនីមួយនីមួយបាទមិនមានការទាស់គ្នាបាទជាវងច្រាស់បាទចេះបាទដូចដែលឃើញនៅប្រទេសក្រៃក្រោដូចជាប្រទេសយើងជាដើមហ្នឹងគឺថាមានអញ្ចឹងតែកាលណាអកម្មទេពជាទៅតៃបាទអត់គ្រប់សិទ្ធិមនុស្សហ្នឹងបាទហើយអត់មាននីតិរដ្ឋគឺពីដើមមករបបមួយទៅដល់របបមួយទៅកាត់សម្ដាប់គ្នាបាទចេះឲ្យទាស់គ្នាបាទគៀបចង្កត់គ្នាទៅវិញទៅមកអញ្ចឹងដែរបាទចេះអាហ្នឹងគឺខាងលោកកន្លែងបាទចេះជប៉ុនដូចមិនចឹងទេបាទតាមយំនឹងហ្នឹងបាទយ៉ាហើយជាជប៉ុនមិនទៀនទាឬក៏ដាក់លក្ខខណ្ឌទេបាទហើយគឺជួយជំនួយយ៉ាងម៉េចគឺឲ្យយកចំកាប់អស់ចោលឬឲ្យចូលបានអ្នកឲ្យមានលក្ខណៈសេរីនយោបាយធរដែលជាទីបំផុតទៅណានឹងស្តង់ដារត្រឹមណាចំណាហ្នឹងគឺអាចជប៉ុនទៅមិនសូវខ្វល់ខ្វាយស្មានទេបាទតែប៉ុន្តែជប៉ុនតាមដឹងគឺមានដែលកាហៅថារបៀបរបបណាថាពិសេសមួយគឺក្នុងការទូតរបស់គេបាទចាគឺដែលគេប្រោជំនួយក៏ប៉ុន្តែក្រៃនោះគេដែលប្រើប្រាស់ជំនួយនេះគឺសម្រាប់ប្រើប្រាស់អតិពលទៅលើរដ្ឋាភិបាលផ្ទាល់ផ្ទាល់បាទចេះគឺដែលអាចជាធ្នូបាទអញ្ចឹងទៅហើយមិនបញ្ចេញថាអានេះគឺដាក់លក្ខខណ្ឌដាក់អីនេះទេបាទចេះហើយមកទល់សប្តាហ៍នេះគេឃើញអាចជប៉ុនរបៀបបកខាងកដៃកិច្ចការទូតដូចជារបៀបបកខាងនឹងច្រើនតាក់ទងផ្ទាល់ផ្ទាល់ទាំងឡងមិនធ្វើសេចក្តីថ្លែងការណ៍គេថាណាអឺយ៉ាឆាយអេជាសាទីណៃឆាយគុំក្នុងនេះទេបាទចេះបាទហើយក៏ឃើញថាមានប្រសិទ្ធភាពខ្លះៗដែរបាទក្នុងកលៈទេសៈសព្វថ្ងៃនេះប្រហែលជាអាចគឺបានដែលវិធានលັດធ្វើវិជ្ជមានខ្លះៗដែលប្រហែលជាអាចបានបាទចេះកំពីការរៀបចំក្បែរការបោះឆ្នោតតែលើឆ្នាំនេះបាទបាទលោកនិតសំកាត់បន្តិចនៅត្រង់ចំណុចនឹងដោយលោកនិតមានប្រសាសន៍ថាជប៉ុនប្រើនយោបាយការបរទេសនយោបាយការទូត
ត្រជាក់ជាមួយរដ្ឋាភិបាលកម្ពុជាហើយការផ្ដល់ជំនួយសម្ភារៈបច្ចេកទេសគ្រប់គ្រងកោជបនៅពេលនេះអាចថានឹងមានលក្ខខណ្ឌអីនៅពីក្រោយហ្នឹងដើម្បីឲ្យរដ្ឋាភិបាលរបបក្រុងភ្នំពេញហ្នឹងងាកមកគោរពលទ្ធិប្រជាធិបតេយ្យដល់លើកន្លងប្រជាធិបតេយ្យវិញក៏ប៉ុន្តែយើងមើលមកជ្រុងទៀតតើការដែលផ្ដល់ជំនួយជាហឹបឆ្នោតដល់កោជបនៅពេលនេះអាចបញ្ជាក់ថាជប៉ុននៅតែទទួលស្គាល់របបក្រុងភ្នំពេញជារបបស្របច្បាប់ហើយគ្រប់គ្រងទៅលើការរៀបចំការបោះឆ្នោតឆ្នាំ2018ដោយគ្មានគណៈបកប្រឆាំងចូលរួមទេបាទបាទគឺមកទល់ក្រោយនេះជាពេលអត់មានដែលជួសេចក្តីថ្លែងការណ៍តែទៀនឬក៏ណាដាក់គម្រាមទៅលើរដ្ឋាភិបាលរបស់យើងទេតាមដឹងណាក៏ប៉ុន្តែមានតែតាមរយៈកតិកាទីទៅដូចជាមានការជួបផ្ទាល់និយាយចរចាអីចឹងបាទចាបាទអញ្ចឹងគឺជប៉ុនជាអធិហោចាក់ត្រៃក៏របស់ឆ្នាំ2013គឺជប៉ុនជាជួយក្នុងការចុះឈ្មោះចុះអីហ្នឹងគឺថាវាមានប្រសិទ្ធភាពរបស់គេបាទចាហើយគឺធ្វើឲ្យគោចបអហ្នឹងអញ្ជីរបស់ឆ្នាំនេះគឺមានការទុកចិត្តពីប្រជាពលរដ្ឋហើយក៏ដល់អញ្ចឹងទៅប្រជាពលរដ្ឋគឺដោយសារមានការទុកចិត្តកាន់តែច្រើនទៅគឺចូលទៅរួមរបស់ឆ្នាំសាស្ត្រថារហូតដល់ 90% ហើយនេះអ្នកចុះឈ្មោះរបស់ឆ្នាំសម្បើមណាស់នៅក្នុងប្រទេសកម្ពុជាដូចជាចំនួនជប៉ុនបែបអញ្ចឹងគឺថាអាចជួយតែដែលថាលទ្ធិប្រជាធិបតេយ្យមួយបែបដែរតាចាប៉ុន្តែកាលៈទេសៈថាថ្ងៃនេះគឺជួយទៅជួយរបៀបអញ្ចឹងគឺថាខ្ញុំមិនគិតថាការបោះឆ្នោតនេះវាទៅជាសេរីយុត្តិធម៌ដោយមានការចូលរួមពីគណៈបកធំដែលត្រូវបានលាយនេះទេបាទចាបាទហើយគឺក៏នៅតែចំណុចច្រាស់នៃលទ្ធផលនៃការបោះឆ្នោតគឺខ្ញុំថាអត់ដោះស្រាយបញ្ហានេះទេអត់ដែលអាចផ្ដល់នៅគេហៅថានិច្ចានុភាពវាគឺភាពស្របនៃរដ្ឋាភិបាលទៅសពថ្ងៃនេះទេបាទចាព្រោះការបោះឆ្នោតនឹងគឺថាពីតាំងពីរលាយគណៈបកតាំងពីតាមពិតទៅគឺកាត់ក្បាលគណៈបកណែសង្គ្រោះវិញមកនឹងហើយទៅធ្វើច្បាប់របៀបអយុត្តិធម៌ខុសរដ្ឋធម្មនុញ្ញហ្នឹងបាទហើយគេរលាយគណៈបកនឹងផងនេះវាទៅជាបង្កើតដែលលក្ខណៈមួយដែលមិនអាចឲ្យតែការបោះឆ្នោតថ្ងៃមុខនឹងមានលក្ខណៈសេរីនិយតិធម៌ដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងនេះទេបាទចា៎បាទអគ្គនាយកបណ្ឌិតចកាប៉ិតណាដោយលោកបណ្ឌិតមានប្រសាសន៍មកអញ្ចឹងក៏ថាជប៉ុនជាភាគីមួយដ៏សំខាន់ជួយលើការរៀបចំការបោះឆ្នោតនៅកម្ពុជាកាលពីឆ្នាំ2017គឺការបោះឆ្នោតឃុំសង្កាត់ឃើញថាលទ្ធផលការបោះឆ្នោតនេះសូម្បីតែគណៈបកប្រឆាំងក៏ទទួលស្គាល់ថាការបោះឆ្នោតនឹងល្អប្រសើរដែរហើយទាំងប្រជាពលរដ្ឋដែរបាទហើយមួយវិញទៀតយើងមិនតន់ដឹងថាតើចំហរដោយលំដាប់មានប្រសាសន៍អញ្ចឹងតើចំហររបស់ជប៉ុននៅពេលនេះពិតជាគ្រប់គ្រងរដ្ឋាភិបាលគ្រប់គ្រងការបោះឆ្នោតកោយអើគ្រប់គ្រងកោយចបដោយពេញមុខពេញមាត់ឬក៏មានអាចកំបាំងអ្វីនៅពីក្រោយខ្នងនោះទេយើងនៅរង់ចាំមើលបន្តទៀតថានៅដំណាក់កាលចុងក្រោយតើជប៉ុននឹងបង្ហាញចំហរដោយម្ដេចប៉ុន្តែនៅក្នុងកលតិស័កនៃខាងកូនស្រីលោកកឹមតខាកញ្ញាកឹមមនោវិជ្ជានឹងបានឲ្យជប៉ុនទៀមទាជប៉ុនបកស្រាយទៅលើការផ្ដល់ចំណុចនៅពេលនេះតើជប៉ុនគួរតែបកស្រាយទេដើម្បីបច្ចេកចំហរឬក៏កុំឲ្យជៀសវាងនៃការចោទប្រកាន់ណាមួយថាជប៉ុនត្រូវរើសុំកលុំជាមួយរដ្ឋាភិបាលដែលមានចិនប្រទេសកុម្មុយនីសគ្រប់គ្រងទាំងស្រុងនៅលើការបោះឆ្នោតនោះបាទបាទប្រទេសជប៉ុនមកតាមដឹងគឺតែអត់មានតែទូយបាយបើកចំហរហើយគឺទទួលជាសាធារណៈនៅសំណុំពលឬកាតេទៀតហើយនឹងអាចឆ្លើយតបនៅបុគ្គលឯកជននឹងដែរនេះទេបាទចឹងណាបាទក៏ប៉ុន្តែអានេះគឺទៅទៀមទាទៅបាទតែនេះគឺទៀមទាហ្នឹងគឺជាសាធារណៈផងហើយនឹងតែតាមរយៈទៅជួយតបតល់ឡប់ឌីភីទៀតបាទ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 សូមអរគុណច្រើនលោកបណ្ឌិតឡាវមកហើយបាទដែលបានចំណាយពេលបកស្រាយទៅលើបញ្ហានេះបាទសូមអរគុណសូមជម្រាបលាសូមជម្រាបលាលោកបាទបាទលោកនាយកទីមន្ត្រីសច្ញាតចៅសង្កាត់ជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិនៅក្រុងប៉ោយប៉ែតគឺលោកចៅវាសនាដែលកំពុងជាប់ឃុំឃាំងនៅពន្ធនាគារខេត្តបន្ទាយមានជ័យសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសុខភាពនិងការមិនទទួលយកនិងការមិនទទួលបានយុត្តិធម៌របស់តុលាការក្រុមគ្រួសារត្អូញត្អែថាតុលាការបានពន្យាពេលជំរះក្តីលើសំណុំរឿងរបស់លោកចៅវាសនាជាថ្មីទៀតកាលពីថ្ងៃទី21កុម្ភៈកន្លងទៅនេះបាទអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះ
សាច់ញាតិលោកចៅវាសនាទទូចឲ្យចៅក្រមនៃសាលាដំបងខេត្តបន្ទាយមានជ័យជំរះក្តីលើជនត្រូវចោទឲ្យបានឆាប់ឆាប់ដោយសារតែសំណុំរឿងនេះបានអូសបន្លាយពេលជាង1ឆ្នាំមកហើយភរិយារបស់ជនជាប់ចោទអ្នកត្រីវងកំហុងឲ្យដឹងនៅថ្ងៃទី22ខែកុម្ភៈថាមន្ត្រីតុលាការខេត្តបន្ទាយមានជ័យហាក់មិនខ្វល់ខ្វាយអំពីរឿងជំរះក្តីលើសំណុំរឿងរបស់ស្វាមីអ្នកស្រីទេហើយអ្នកស្រីព្រួយបារម្ភថាស្វាមីរបស់ខ្លួននឹងមិនទទួលបានយុត្តិធម៌ថាបានវារហូតអញ្ចឹងដាក់ចាប់ពុកមកចាប់រហូតអញ្ចឹងវាថ្ងៃណានឹងទីណាខ្ញុំជាចាប់ថាបើថ្ងៃទី12ខែ3ហ្នឹងខ្ញុំអាចបានមកជួបជុំគ្នាទីនេះពីប្រុសយើងនឹងខ្វះមុខខ្វះក្រោយហើយมันគ្រប់គ្រាន់អញ្ចឹងមិនដឹងថាវាថ្ងៃណាដល់ឆ្នាំណាទៀតដាក់ចាប់ពុកមកចាប់កដាលហើយដាក់ការខំនៅការខំអញ្ចឹងទៅអញ្ចឹងហើយដាក់នៅក្នុងវត្តមានទីណាហើយចាំនៅចំចង់ខ្សែនៅចង់ខ្សែចាប់ពុកនៅចង់ខ្សែអីទៀតរាប់មួយឆ្នាំ5ថ្ងៃហ្នឹងចាចៅក្រមសាលាដំបងខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី21ខែកុម្ភៈបានលើកពេលជំរះក្តីលើសំណុំរឿងរបស់លោកចៅវាសនានេះនិងបានពន្យាពេលទៅថ្ងៃទី12ខែមីនាវិញដោយយកហេតុផលថាមេធាវីដើមបណ្ដឹងមានឯកសារមិនគ្រប់គ្រាន់អសីស្រីមិនទាន់អាចតតងแนะនាំពាក្យសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីសុំអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី22ខែកុម្ភៈនេះចាភរិយាជនដែលត្រូវចោទអ្នកត្រីវងកំហុងអះអាងថាសុខភាពរបស់ស្វាមីមានជំងឺច្រើនមុខដែលត្រូវការទៅព្យាបាលនៅមន្ទីរពេទ្យខាងក្រៅពន្ធនាគារដូច្នេះករណីដែលតុលាការបន្តលើកពេលជំរះក្តីទៅមុខទៀតនេះគឺបានប៉ះពាល់ផ្លូវចិត្តយ៉ាងខ្លាំងដល់ជនដែលត្រូវចោទហើយសំណុំរឿងនេះក៏មិនទទួលបានយុត្តិធម៌ចំពោះស្វាមីរបស់ខ្លួនឡើយមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគៀលើកឡើងថាបើសិនបើមន្ត្រីតុលាការមានចេតនាផ្ដល់យុត្តិធម៌ពិតប្រាកដនោះគឺសំណុំរឿងនេះអាចបិទបញ្ចប់តាំងពី6ខែដំបូងម្ល៉េះដោយមិនបាច់អូសបន្លាយមកដល់ថ្ងៃនេះប៉ុន្តែអ្វីដែលសំខាន់គឺតែអាចជឿទៅលើឆន្ទៈរបស់អ្នកកម្មច្បាប់ទៅលើឆន្ទៈរបស់តុលាការហ្នឹងអញ្ចឹងហើយចេះបន្តចេះអីនីតិវិធីទៅតាមក្នុងនីតិវិធីអានឹងស៊ីសងតែទៅលើអ្នកដែលធ្វើការស៊ើបអង្កេតហ្នឹងឯងចង់បញ្ចប់ឆាប់ចប់ចង់ឲ្យបន្តនៅតែបន្តបាទចាលោកចៅវាសនាគឺជាចៅសង្កាត់ប៉ោយប៉ែតដែលបានជាប់ឆ្នោតរបស់គណៈបក្សប្រជាជាតិមានដើមកំណើតខ្មែរក្រៅចៅក្រមស៊ើបសួរនៅតាឡាដំបងខេត្តបន្ទាយមានជ័យសម្រាប់ឃុំខ្លួនលោកនៅពន្ធនាគារខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី16ខែកុម្ភៈគឺនៅមុនពេលការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2017ដល់ចោតប្រក័ណ្ឌពីបទញុះញង់ឲ្យប្រើអំពើហិង្សាមានស្ថានទម្ងន់ទោសដែលប្រព្រឹត្តទៅនៅមុខទីស្នាក់ការគយនឹងរដ្ឋកោក្រុងប៉ោយប៉ែតកាលពីខែឧសភាឆ្នាំ2015កាលពីថ្ងៃទី25ខែសុភាឆ្នាំ2015ក្រុមកម្មការអូរ៉ូទេសប្រមាណជា150នាក់បានធ្វើបាតកម្មទាមទារឲ្យមន្ត្រីគយនៅប្រចាំច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតបញ្ឈប់យកពន្ធខ្ពស់ហួសហេតុលើការដឹកទំនិញចេញចូលតាមរទេះរុញជាបន្តទៀតការតវ៉ានេះបង្កឲ្យមានការប៉ះទង្គិចគ្នាដោយហិង្សារវាងក្រុមកម្មការអូរ៉ូទេសនិងកម្លាំងសមត្ថកិច្ចហើយបណ្ដាលឲ្យខូចរថយន្តរបស់គយនិងរដ្ឋកោក្រុងប៉ៃប៉ាចំនួន7គ្រឿងព្រមទាំងកញ្ចក់របងទ្វារបង្អួចនៃទីស្នាក់ការរបស់គយក៏ខូចខាតមួយចំនួនទៀតការតវ៉ានេះបង្កហិង្សាដាក់គ្នាដោយសារពួកគេឃើញសមត្ថកិច្ចចាប់តំណាងក្រុមអ្នកតវ៉ាម្នាក់បានវាយធ្វើទរណកម្មហើយពួកគាត់ខឹងក៏ផ្ទុះហិង្សាដាក់គ្នាតែម្ដងនាងខ្ញុំម៉ៃសុធានីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីអង្គការដំឡើងភាពពិភពលោកនៅថ្ងៃប្រហោះទី22កុម្ភៈនេះបានឲ្យចំណាត់ថ្នាក់កម្ពុជានៅបាតតារាងគឺជាប់លេខ161ក្នុងចំណោមប្រទេសចំនួន180លើពិភពលោកដែលមានអំពើពុករលួយអាក្រក់ខ្លាំងអំពើពុករលួយនៅកម្ពុជាបណ្ដាលមកពីប្រព័ន្ធច្បាប់មានភាពទន់ខ្សោយខ្វះដំឡើងភាពព័ត៌មានអំពីប្រាក់ចំណូលថវិកាជាតិខ្វះដំឡើងភាពនៃការគ្រប់គ្រងធនធានធម្មជាតិមានការរឹតបន្តឹងសេរីភាពសារព័ត៌មាននិងការធ្វើទុកបុកម្នេញដល់ក្រុមអង្គការសង្គមស៊ីវិលជាដើមអង្គការដំឡើងភាពអន្តរជាតិឲ្យដឹងថាចំណាត់ថ្នាក់របស់ប្រទេសកម្ពុជាមានពិន្ទុអន់ជាងបណ្ដាប្រទេសទាំងឡាយក្នុងតំបន់អាស៊ានអស់រយៈពេល3ឆ្នាំជាប់គ្នាមកហើយប្រទេសសង្ហបុរីគឺជាប្រទេសមួយបានទទួលចំណាត់ថ្នាក់ទី6ដែលស្ថិតនៅលំដាប់ថ្នាក់កំពូលក្នុងចំណោមបណ្ដាប្រទេសដទៃទៀតលើពិភពលោករីឯកម្ពុជាវិញមានចំណាត់ថ្នាក់អន់ជាងប្រទេសមីយ៉ាន់ម៉ាឬភូមាឡាវនិងវៀតណាមទៅទៀត
បាទនៅពេលនេះយើងបានភ្ជាប់លោកព្រៀបកុលគឺដែលជាប្រធានអង្គការតម្លាភាពកម្ពុជាដើម្បីបកស្រាយបន្ថែមទៅលើការដាក់ចំណាត់ថ្នាក់កម្ពុជាដែលជាប់ចំណាត់ថ្នាក់លេខទី161ក្នុងចំណោមប្រទេស180តកតងនឹងការប្រព្រឹត្តអំពើពុករលួយដល់ធ្ងន់ធ្ងរនេះបាទសូមជម្រាបសួរលោកព្រៀបកុលបាទបាទសូមជម្រាបសួរបាទបាទលោកសុខសប្បាយបាទយើងខានជួបគ្នាយូរបាទលោកព្រៀបកុលចង់ជម្រាបសួរលោកបន្ថែមតកតងទៅនឹងការដាក់ចំណាត់ថ្នាក់កម្ពុជាជាប្រទេសដែលប្រព្រឹត្តអំពើពុករលួយខ្លាំងហើយអន់ជាងឡាវនឹងភូមិទៅទៀតនេះដោយផ្អែកលើកត្តាអ្វីខ្លះទៅលោកបាទបាទសូមអរគុណបាទការដាក់ចំណាត់ថ្នាក់ឬក៏ដាក់បន្ទុកនេះគឺយោងទៅលើប្រភពទិន្នន័យចំនួន8ស្ថាប័នដែលជាស្ថាប័នដែលមានកេរ្តិ៍ឈ្មោះហើយជាស្ថាប័នដែលបានធ្វើការសិក្សាស្រាវជ្រាវយ៉ាងទូលំទូលាយនៅលើប្រទេសជាច្រើននៅពិភពលោកហើយដែលឆ្នាំ2017នេះគឺមានការដាក់ចំណាត់ថ្នាក់ប្រទេសដល់ទៅ180នៅក្នុងនោះគឺមានធនាគារពិភពលោកមានគម្រោងយុតិធម៌ពិភពលោកមានស្ថាប័នស្រាវជ្រាវផ្នែកសេដ្ឋកិច្ចមានខាងស្ថាប័នសិក្សាស្រាវជ្រាវផ្នែកធិបជាតបតៃជាដើមឡាក់អញ្ចឹងការដាក់ចំណាត់ថ្នាក់នឹងវិតម្លៃនេះគឺផ្អែកទៅលើប្រភពទិន្នន័យដែលមានស្រាប់ដោយស្ថាប័នទាំងអស់ហ្នឹងហើយអង្គការតម្លាភាពអន្តរជាតិដែលនៅស្ថានការនៅទីក្រុងបាក់ឡាំងហ្នឹងគឺបានរៀបចំធ្វើទៅតាមលក្ខណៈបច្ចេកទេសនិងវិទ្យាសាស្ត្រដែលគេបានធ្វើជាង20ឆ្នាំមកហើយបាទបាទបាទលោកតកតងទៅនឹងការប្រព្រឹត្តអំពើពុករលួយនៅកម្ពុជានេះគេកម្រឃើញថាកន្លងមករដ្ឋាភិបាលក៏បានមានវិធានការចាប់មន្ត្រីពុករលួយដែរប៉ុន្តែបានតែមន្ត្រីតូចតូចទេតើការប្រព្រឹត្តអំពើពុករលួយនេះគឺស្ថិតនៅក្នុងមនុស្សប្រភេទណាឬក៏លំដាប់ណាបាទដែលប្រព្រឹត្តអំពើពុករលួយខ្លាំងហើយចាត់ទុកដែលជំរុញឲ្យកម្ពុជាជាប់ចំណាត់ថ្នាក់ទាបនេះបាទបាទបើសិនជាយើងមើលតាមវិធីសាស្ត្រនិងតាមការផ្ដល់នៃការវិតម្លៃដោយអ្នកជំនាញឬក៏អ្នកវិនិយោគគេផ្ដោតទៅលើអំពើពុករលួយទ្រង់ទ្រាយធំបាទអំពើពុករលួយទ្រង់ទ្រាយធំយើងអាចមើលទៅដែលមានទឹកប្រាក់ជាច្រើនលានក្នុងនោះមានការគ្រប់គ្រងធនធានធម្មជាតិមានការគ្រប់គ្រងព្រៃឈើការគ្រប់គ្រងរ៉ែការធ្វើលទ្ធកម្មក្នុងការដេញថ្លៃគម្រោងសាងសង់ដែលមានទឹកប្រាក់ច្រើនការនាំខ្សាច់ចេញទៅក្រៅប្រទេសការបង់ពន្ធអីជាដើមក្នុងទឹកប្រាក់ជាច្រើននេះដែលជាការផ្ដោតទៅលើការវិតម្លៃហើយនឹងប្រព័ន្ធយុត្តិធម៌ប្រព័ន្ធសុចរិតភាពនៅស្ថាប័នជាតិសំខាន់សំខាន់ហើយរួមទាំងអភិបាលកិច្ចផងដែរដែលបានចូលជាលក្ខណៈវិនិច្ឆ័យធំនៅក្នុងការវិតម្លៃនៅក្នុងប្រទេសកម្ពុជាយើងបញ្ហាអំពើពុករលួយតូចតូចដូចជាការធ្វើអត្តសញ្ញាណប័ណ្ណធ្វើសិភៅគ្រួសារឬក៏ធ្វើការផ្ដល់សេវាកម្មផ្សេងផ្សេងតូចតូចហ្នឹងមានការថយចុះគួរឲ្យកត់សម្គាល់ក៏ប៉ុន្តែបញ្ហាអំពើពុករលួយធំធំហ្នឹងមិនទាន់មានភស្តុតាងបញ្ជាក់ថាបានថយចុះទេបាទបាទអ្វីជាបញ្ហាដល់រដ្ឋាភិបាលមិនអាចបំបត្តិអំពើពុករលួយបានព្រោះឲ្យជាប់ចំណាត់ថ្នាក់អក្រក់នេះ3ដងហើយបាទបញ្ហាអំពើពុករលួយធំធំមានលក្ខណៈពាក់ព័ន្ធដំណោះផលប្រយោជន៍ជាមួយនឹងមន្ត្រីដែលមានឥទ្ធិពលដែលមានអំណាចដូច្នេះការចាត់វិធានការឬក៏ការដោះស្រាយបញ្ហាពុករលួយធំនឹងវាទៅទល់វាជាប់ពាក់ព័ន្ធនឹងអ្នកមានឥទ្ធិពលដូច្នេះគឺមានការលំបាកហើយនេះហើយជាកត្តាដែលធ្វើឲ្យការចាត់ការទៅលើបញ្ហាអំពើពុករលួយធំធំនឹងមានលក្ខណៈខ្សោយមិនទាន់មានប្រសិទ្ធភាពហើយបើយើងប្រៀបធៀបទៅនឹងការចាត់វិធានការអំពើពុករលួយតូចតូចគឺហាក់ដូចជាមានលក្ខណៈខុសគ្នាបាទបាទអរគុណច្រើនលោកព្រៀបកុលបាទអរគុណសូមជម្រាបលាបាទបាទលោកនាយកទីមន្ត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិអះអាងថាពេលនេះគឺសមល្មមដល់ប្រដ្ឋខ្មែរអូស្ត្រាលីអាចដាក់ពាក្យប្តឹងលោកហ៊ុនសែនទៅប៉ូលីសអូស្ត្រាលីដើម្បីចាត់ការលោកហ៊ុនសែនទៅតាមផ្លូវច្បាប់របស់អូស្ត្រាលីបានហើយពីព្រោះថាការដែលដាក់ពាក្យប្តឹងនេះគឺអាចដើម្បីឲ្យតុលាការឬក៏ប៉ូលីសអូស្ត្រាលីចាត់ការលោកហ៊ុនសែននៅពេលដែលលោកបានទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅពេលខាងមុខនេះបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីព័ត៌មាននេះនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ប្រតិកម្មខ្លាំងទៅនឹងសារគំរាមដល់ហិង្សារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកចាត់ទុកថាជាសម្ដីចេញពីមេដឹកនាំបែបជាជើងកាងដ៏សាហាវនិងគ្រោះថ្នាក់បំផុត
ដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនិងប៉ូលីសអូស្ត្រាលីមិនត្រូវឲ្យរួចខ្លួននោះឡើយ Now Cambodian including in AustraliaCould file a police complaint against Hun Sen, saying that he has threatened violence against them. ពេលនេះដល់ពេលដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីអាចដាក់ពាក្យប្តឹងលោកហ៊ុនសែនទៅស្ថាប័នអូស្ត្រាលីរឿងលោកហ៊ុនសែនគំរាមប្រើអំពើហិង្សាទៅលើពួកគាត់ក្នុងពេលជាមួយគ្នានេះដែរអាជ្ញាធរអូស្ត្រាលីត្រូវតែចាត់ការទៅលើរឿងនេះឲ្យបានខ្លាំងក្លាបំផុតលោកហ៊ុនសែនកាលពីថ្ងៃទី21ខែកុម្ភៈបានថ្លែងសារគំរាមយ៉ាងហិង្សានៅចំពោះមុខកម្មកររោងចក្រកាត់ដេររាប់ពាន់នាក់នៅសង្កាត់ទឹកថ្លាខណ្ឌសានសុករាជធានីភ្នំពេញលោកខឹងសម្បាទៅនឹងប្រជាពលរដ្ឋខ្មែរអូស្ត្រាលីដែលក្រុងធ្វើបាតកម្មប្រឆាំងទៅនឹងវត្តមានរបស់លោកដែលក្រុងទៅចូលរួមកិច្ចប្រជុំពិសេសអាស៊ានអូស្ត្រាលីលោកហ៊ុនសែនប្រមានមិនអត់អោនឲ្យជាដាច់ខាតនរណាហ៊ានតវ៉ារហូតហ៊ានធ្វើរូបទីញមងតំណាងរូបលោកហើយហ៊ានដុតរូបទីញមងនោះចោលបើហ៊ានលោកនឹងតាមធ្វើបាបដល់ណាក៏ហ៊ានដែរសូមប្រាប់ទៅអាអ្នកត្រៀមធ្វើបាតកម្មបើហ៊ានតែធ្វើរូបហើយដុតរូបច្បាស់ជាមានរឿងហើយខ្ញុំប្រោប្រាច់ពេលហ្នឹងបើហ៊ានតែធ្វើរូបអាហើយទីវោរូបខ្ញុំយកទៅរត់អញតាមវាយដល់ផ្ទះហើយប្រាប់ហើយអានេះយើច្បាស់សិទ្ធិរបស់ឯងមានបើសិទ្ធិតែឯងមានសិទ្ធិដុតគេគេមានសិទ្ធិវាយណែឯងមានមិនតោះហើយអានឹងសិទ្ធិទៅសិទ្ធិមកណែប្រើដល់ហឹង្សាលឺហើយរូបកាយគេហើយណែចាត់ទុកថានឹងនោះហូតតែហើយយកទៅដុតតាមដល់ផ្ទះអតិកបុជរបស់ពលរដ្ឋអូស្ត្រាលីហួសចិត្តទៅនឹងសម្ដីរបស់លោកហ៊ុនសែនបែបនេះណាលោកហុងលីមដែលជាតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរផងនោះបានហៅលោកហ៊ុនសែនថាអាក្រក់ជាងសត្វដេរិឆានទៅទៀតលោកអះអាងថាលោកនឹងពរដ្ឋខ្មែរអូស្ត្រាលីដតីទៀតកំពុងតែប្រមូលភស្តុតាងហើយបកប្រែសម្ដីលោកហ៊ុនសែនដែលមានធាតផ្សំនៃបទល្មើសដោយបកប្រែទៅជាភាសាអង់គ្លេសដើម្បីដាក់ពាក្យប្តឹងទៅប៉ូលីសអូស្ត្រាលីហើយនិងប៉ូលីសអន្តរជាតិដើម្បីចាត់ការលោកហ៊ុនសែនទៅតាមផ្លូវច្បាប់ដើម្បីការពារសិទ្ធិសេរីភាពនិងសวัสดิភាពជូនប្រទេសនិងប្រជាពលរដ្ឋអូស្ត្រាលីទាំងមូលលោកថាលោកហ៊ុនសែនអាចត្រូវចាប់ខ្លួនពេលមកដល់អូស្ត្រាលីយើងខ្ញុំមិនដឹងថាតើនៅពេលដែលលោកសែនជើងចោះពីវាកប៉ាល់ហោះនឹងនឹងត្រូវប៉ូលីសខាងសហព័ន្ធនឹងជើងគាត់ដើម្បីទៅសួរចម្លើយពីរឿងថាអូណាអូកម្រៀងកំហែងអូសម្រាប់គេប៉ុន្តែមន្ត្រីនាំពាក្យរបស់របបលោកហ៊ុនសែនមិនចាប់អារម្មណ៍ទៅនឹងការប្តឹងផ្តល់របស់ប្រជាពលរដ្ឋខ្មែរអូស្ត្រាលីទាំងនេះនោះទេព្រោះលោកចាត់ទុកថានេះជាសិទ្ធិរបស់អ្នកទាំងនោះលោកផៃស៊ីផានការពារសម្ដីរបស់លោកហ៊ុនសែនដោយអះអាងថាការដុតរូបទីញមងគឺមិនត្រូវអនុញ្ញាតឲ្យធ្វើជាដាច់ខាតព្រោះបំពានជំនឿសាសនាដែលត្រូវបានការពារដោយធម្មនុញ្ញអង្គការសហប្រជាជាតិម្យ៉ាងទៀតវាប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់មេដឹកនាំកម្ពុជាប្រសិនបើអ្នកតវ៉ាធ្វើរូបទីញមងលោកហ៊ុនសែនដើម្បីដុតកំទេចចោលបែបនេះលោកផៃស៊ីផានចោតជាសំណួរទៅវិញថាបើចោតថាសម្ដីរបស់លោកហ៊ុនសែនដែលថានឹងតាមវាយអ្នកតវ៉ាដល់ផ្ទះថាជាអំពើហិង្សាចុះការដុតរូបទីញមងលោកហ៊ុនសែនមិនហិង្សាទេឬឯកាបទផ្នែកទីនោះហ្នឹងគឺការជីប្រឆាំងនឹងខែជំនឿរបស់ខ្មែរដូច្នេះគេត្រូវតែគោរពនៅជំនឿរបស់ខ្មែរដោយប្រទេសអូស្ត្រាលីមិនអាចបង្ខំឲ្យពួកមូស្លីមហូបតែជុំបានដែរទេបាទទោះជាយ៉ាងនេះក្តីលោក Brad Adams ចាត់ទុកសម្ដីហិង្សានិងមានចេតនាឧក្រិដ្ឋរបស់លោកហ៊ុនសែនថាជាហេតុផលសមស្របមួយដែលប្រទេសអូស្ត្រាលីគប្បីលុបចោលសេចក្តីអញ្ជើញលោកហ៊ុនសែនកុំឲ្យចូលរួមនៅក្នុងកិច្ចប្រជុំមេដឹកនាំប្រទេសអាស៊ាននិងប្រទេសអូស្ត្រាលីនេះលោកមិនយល់ទាល់តែសោះតើហេតុអ្វីបានជារដ្ឋាភិបាលអូស្ត្រាលីអញ្ជើញមេដឹកនាំដែលមានប្រវត្តិអាក្រក់បំផុតដូចជាលោកហ៊ុនសែននេះទៅកើតលោករដ្ឋតែមិនយល់ហេតុអ្វីបានជារដ្ឋាភិបាលអូស្ត្រាលីអញ្ជើញលោកហ៊ុនសែនទៅប្រទេសប្រកាន់ប្រជាធិបតេយ្យក្នុងពេលដែលលោកហ៊ុនសែនធ្វើបាបមេដឹកនាំគណបកប្រឆាំងលោកកឹមសុខាដោយចាប់លោកដាក់គុកនិងនិរទេសខ្លួនលោកសំរងស៊ីរួមទាំងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងរឿងរ៉ាវជាច្រើនទៀតរាប់មិនអស់នៅឯប្រទេសកម្ពុជាបែបនេះអ្វីដែលប្រទេសអូស្ត្រាលីប្រឹងការពារសុទ្ធតែជាអ្វីដែលលោកហ៊ុនសែនកំពុងតែបំផ្លាញលោកបញ្ជាក់បន្ថែមថាការដែលប្រទេសអូស្ត្រាលីអញ្ជើញលោកហ៊ុនសែននេះគឺក្នុងន័យគួរសមតែប៉ុណ្ណោះដូច្នេះលោកហ៊ុនសែនគប្បីចេះរៀនរៀបចរិតរឹកពីឡើងវិញមិនគួរណាគាត់សម្ដែងចរិតច្រឡោមខាមដាក់ប្រទេសអូស្ត្រាលីនឹងប្រមាថការទៀនពរដ្ឋខ្មែរអូស្ត្រាលីបែបនេះនោះទេរដ្ឋាភិបាលអូស្ត្រាលីអាចស្នើឲ្យលោកហ៊ុនសែននៅផ្ទះកុំមកប្រទេសអូស្ត្រាលីធ្វើអីនាំតែអំពើទុកដល់គេនោះទេ
អូស្ត្រាលីអាចប្រាប់ទៅលោកហ៊ុនសែនថាប្រទេសអូស្ត្រាលីមិនស្វាគមន៍លោកហ៊ុនសែននោះទេលោកហ៊ុនសែនអាចឆ្លើយដាក់ពលរដ្ឋខ្មែរក្នុងស្រុកបានប៉ុន្តែភាពអត់ការគួសមរបស់គាត់ជាមួយនឹងពិភពលោកមិនចំណេញអ្វីបន្តិចដល់កម្ពុជានោះទេគឺមានតែបំផ្លាញកម្ពុជាទៅវិញគាត់គួរដឹងថាទង្វើបែបផ្ដាច់ការរបស់គាត់ដូចជាការដឹកនាំបែបឯកបកការរំលាយបកសង្គ្រោះជាតិនិងការកែរដ្ឋធម្មនុញ្ញស្រេចតែក្បាលចិត្តជាដើមនោះធ្វើឲ្យសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មរបបគាត់ជាបណ្ដាបណ្ដាហើយមិនយូរមិនឆាប់របបដឹកនាំបែបនេះនឹងដួលរលំជាក់ជាមិនខានប្រទេសអូស្ត្រាលីនឹងធ្វើជាម្ចាស់ផ្ទះលើកដំបូងដើម្បីរៀបចំកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីនៅថ្ងៃទី17 18ខែមីនាឆ្នាំ2018ដោយអញ្ជើញមេដឹកនាំប្រទេសអាស៊ានទាំងអស់ឲ្យចូលរួមកិច្ចប្រជុំពិសេសនេះផ្ដោតទៅលើទំនាក់ទំនងពាណិជ្ជកម្មនិងការប្រយុទ្ធប្រឆាំងអំពើភេរវកម្មមន្ត្រីគណៈបក្សសង្គ្រោះជាតិពលរដ្ឋខ្មែរនៅអូស្ត្រាលីរួមទាំងតំណាងរាស្ត្រអូស្ត្រាលីផងសុទ្ធតែប្រឆាំងទៅនឹងវត្តមានលោកហ៊ុនសែនពលរដ្ឋខ្មែរអូស្ត្រាលីជាច្រើនរយនាក់នឹងរួមគ្នាធ្វើបាតកម្មដ៏ធំមួយនៅថ្ងៃប្រជុំនោះប្រសិនបើលោកហ៊ុនសែននៅតែមានវត្តមាននៅក្នុងកិច្ចប្រជុំខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទទីនសាការីយ៉ាពីរដ្ឋធានី Washington សូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់យើងជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាមួយស្រីអំពីក្រមអ្នកជំនាញនយោបាយការបរទេសប្រមានថាមហាអំណាចចិនអាចយកកម្ពុជាធ្វើជាមូលដ្ឋានយោធាក្រោយពេលប្រទេសនេះធ្លាក់ចូលនៅក្នុងអន្ទាក់បំណុលសេដ្ឋកិច្ចនិងនយោបាយរបស់ចិនទាំងស្រុងបាទហើយនៅចុងក្រោយគឺព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោករៀងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីក្តីរាយការណ៍ពិស្ដារបាទលោកដេនកញ្ញាជាទីមេត្រីវិបត្តិនយោបាយនិងការរំលាយប្រជាធិបតេយ្យនៅកម្ពុជាបានរុញច្រានរបបលោកហ៊ុនសែនបច្ចុប្បន្នឲ្យងាកទៅពឹងផ្អែកប្រទេសចិនកាន់តែខ្លាំងឡើងខ្លាំងឡើងទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយច្រើនជាងពេលណាណាទាំងអស់ប្រទេសចិនបានឆ្លៀតឆក់យកឱកាសនេះធ្វើការបណ្ដាក់ទុនវិនិយោគនិងពង្រីកឥទ្ធិពលរបស់ខ្លួនស្ទើរគ្រប់វិស័យនៅកម្ពុជាក្រុមអ្នកជំនាញផ្នែកនយោបាយការបរទេសប្រមាណថាមហាអំណាចចិនអាចនឹងឆ្លៀតឱកាសនេះជំរុញឲ្យមានការសាងសង់មូលដ្ឋានយោធានៅក្នុងទឹកដីកម្ពុជាដើម្បីការពារអធិប្រយោជន៍យុទ្ធសាស្ត្រនយោបាយការពារពាណិជ្ជកម្មយោធានិងក្នុងតំបន់របស់ខ្លួនស្របពេលដែលឥទ្ធិពលអាមេរិកកំពុងតែថមថយបាទសូមអញ្ជើញអស់លោកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកមានរិទ្ធភាគទី1ជុំវិញព័ត៌មាននេះដែលពិនិត្យមើលអំពីលទ្ធភាពដែលមហាអំណាចចិនអាចនឹងជ្រើសរើសយកទឹកដីកម្ពុជាធ្វើជាមូលដ្ឋានយោធានៅពេលអនាគតដែលមានសេចក្តីដូចតទៅចិនបានពង្រីកឥទ្ធិពលនៅកម្ពុជាជាហូរហែដូចជាភាគីចិនបានស្នើឲ្យកម្ពុជាឈប់ប្រើប្រាស់រូបិយប័ណ្ណដុល្លារអាមេរិកនៅក្នុងការធ្វើជំនួញពាណិជ្ជកម្មទ្វេភាគីជាមួយខ្លួនតទៅទៀតដោយងាកមកប្រើប្រាស់រូបិយប័ណ្ណប្រាក់យន់ចិនជំនួសវិញក្រោមលេសថារក្សាស្ថិរភាពសេដ្ឋកិច្ចនៅក្នុងតំបន់ជាដើមនេះជាសញ្ញាមួយបញ្ជាក់ថាចិនកំពុងប្រាប់កម្ពុជាដែលជាប្រទេសអធិបតេយ្យឲ្យធ្វើតាមការបង្គាប់បញ្ជារបស់ខ្លួនអ្នកវិភាគគោលនយោបាយការបរទេសនឹងជាអ្នកនិពន្ធសិភៅការពឹងផ្អែកលើជំនួយនៅក្នុងប្រទេសកម្ពុជាវិធីដែលជំនួយបរទេសធ្វើឲ្យលទ្ធិប្រជាធិបតេយ្យទន់ខ្សោយលោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសុផលព្រមានថាដោយសារតែកម្ពុជាកំពុងតែធ្លាក់ចូលក្នុងអន្ទាក់បំណុលនិងវិនិយោគរបស់ប្រទេសចិនការនេះអាចនឹងបណ្ដាលឲ្យមហាមិត្តចិនប្រើប្រាស់ទឹកដីកម្ពុជាធ្វើជាមូលដ្ឋានទ័ពយោធារបស់ចិននៅក្នុងពេលវេលាណាមួយនាពេលអនាគតការព្រមានអំពីលទ្ធភាពនៃការសាងសង់មូលដ្ឋានទ័ពយោធារបស់ចិនក្នុងទឹកដីកម្ពុជាយ៉ាងដូច្នេះធ្វើឡើងស្របពេលដែលក្នុងមួយរយៈពេលចុងក្រោយនេះមានមតិជាតិនិងអន្តរជាតិមួយចំនួន
បានបង្ហាញពីក្តីកង្វល់ជាបន្តបន្ទាប់អំពីការហូរចូលយ៉ាងច្រើនសន្ធឹកសន្ធាប់នៅវិនិយោគទុនរបស់ជនជាតិចិនមកក្នុងប្រទេសកម្ពុជានិងស្របពេលដែលប្រទេសទាំង10នៅក្នុងតំបន់អាស៊ាននិងប្រទេសចិនបានប្រកាសពីគម្រោងនៃការធ្វើសម្ពយុទ្ធយោធានាវាចររួមគ្នាមិនធ្លាប់មានពីមុនមកជាលើកទី1នៅចុងឆ្នាំ2018នេះលោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសផលបញ្យលប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកថាក្នុងពេលវេលាណាមួយនោះកម្ពុជាអាចនឹងជំពាក់បំណុលមហាអំណាចចិនកាន់តែច្រើនមហាសាលដែលអាចធ្វើឲ្យប្រទេសចិនក្លាយជាម្ចាស់សម្រាប់ជោគវាសនារបស់កម្ពុជាតែម្ដងលោកបន្តថាបើទោះបីជាកម្ពុជាទទួលវិនិយោគទុនដោយផ្ទាល់របស់បរទេសមិនមែនមានតែពីប្រទេសចិនតែមួយក៏ប៉ុន្តែនៅពេលដែលវិនិយោគរបស់ចិនចេះតែកើនឡើងជាមួយនឹងទំហំទឹកប្រាក់វិនិយោគកាន់តែច្រើនប្រៀបធៀបទៅនឹងទំហំទឹកប្រាក់វិនិយោគដោយផ្ទាល់របស់បរទេសទាំងមូលនៅកម្ពុជាការនេះអាចនឹងបណ្ដាលឲ្យប្រទេសចិនទាមទារឲ្យមាននូវការសាងសង់មូលដ្ឋានទ័ពយោធាឬគ្រប់គ្រងកំពង់ផែណាមួយនៅក្នុងទឹកដីនៃប្រទេសកម្ពុជាលោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសផលដាក់ជាចម្ងល់ថានៅពេលដែល 70% នៃហេដ្ឋារចនាសម្ព័ន្ធរូបវន្តក្នុងប្រទេសកម្ពុជាត្រូវបានសាងសង់ដោយប្រទេសចិនដែលជាចំនួនដ៏ច្រើនសន្ធឹកសន្ធាប់នោះកម្ពុជាពិតជានឹងមិនអាចបដិសេធបានទេនៅពេលដែលនាវាចម្បាំងចិនចង់ចូលមកសម្ចតនៅកំពង់ផែកម្ពុជាលោកបញ្យលថាបើទោះជាប្រទេសចិនអាចនឹងមិនហៅថាជាការសាងសង់មូលដ្ឋានយោធាជាផ្លូវការក៏ដោយក៏ប៉ុន្តែវានឹងមានន័យដូចគ្នានៅពេលដែលកំពង់ផែរបស់កម្ពុជាត្រូវបានប្រទេសចិនយកមកធ្វើជាកម្មសិទ្ធិគ្រប់គ្រងនោះហើយកម្ពុជាអាចនឹងក្លាយជាអាណាខេត្តមួយរបស់ប្រទេសចិនលោកប្រៀបធៀបការវិនិយោគបែបនេះទៅនឹងអ្វីមួយដែលលោកហៅថាជាការដាក់នឹមត្រួតត្រាអាណានិគមបែបថ្មីក្នុងយុគសម័យទំនើបការប្រមានអំពីការដាក់នឹមអាណានិគមត្រួតត្រាបែបថ្មីក្នុងយុគសម័យទំនើបរបស់លោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសផលខាងលើនេះគឺមិនខុសគ្នាពីអ្វីដែលបានកើតឡើងនឹងកំពុងប្រែក្លាយជាការពិតរួចជាស្រេចទៅហើយនៅក្នុងប្រទេសជីប៊ូទីដែលស្ថិតនៅក្នុងតំបន់ស្នែងក្របីនៃទ្វីបអាហ្វ្រិកខណៈដែលប្រទេសដ៏តូចនិងក្រីក្រមួយនេះបានក្លាយជាមូលដ្ឋានយោធាដំបូងបង្អស់របស់មហាអំណាចចិននៅក្រៅប្រទេសកាលពីឆ្នាំ2017កន្លងទៅនេះបើទោះជាទីក្រុងប៉េកាំងមិនបានប្រើប្រាស់ពាក្យជាផ្លូវការថាជាមូលដ្ឋានយោធាឬយកលេសថាគ្រាន់តែជាទីតាំងផ្ទុកភ័ស្តុភាររបស់ខ្លួនក៏ដោយប្រទេសចិនបានធ្វើពិធីសម្ពោធបង្ហូតទង់ជាតិរបស់ខ្លួននៅលើមូលដ្ឋានយោធាក្នុងប្រទេសនេះចំទិវាបុណ្យខួបលើកទី90នៃកងទ័ពរំដោះជាតិប្រជាមានិតចិនប្រទេសចិនបានអះអាងថាការសាងសង់មូលដ្ឋានទ័ពនេះគឺដើម្បីចូលរួមថែរក្សាសន្តិភាពនិងបេសកកម្មមនុស្សធម៌នៅក្នុងលំហសមុទ្រអន្តរជាតិរវាងប្រទេសយេម៉ន់និងប្រទេសសូម៉ាលីដែលពោរពេញដោយក្រុមភេរវកោនិងក្រុមចោរសមុទ្រក្រៅពីករណីនៃប្រទេសជីប៊ូទីនេះបច្ចុប្បន្នប្រទេសចិនក៏កំពុងសម្លឹងមើលលទ្ធភាពដើម្បីធ្វើការសាងសង់មូលដ្ឋានយោធារបស់ខ្លួនបន្ថែមទៀតនៅក្នុងប្រទេសដទៃទៀតតាមឆ្នេរមហាសមុទ្រឥណ្ឌាដែលសិតសឹងតែជាប្រទេសដែលមហាអំណាចចិនបានវិនិយោគសាងសង់កំពង់ផែខ្នាតអន្តរជាតិក្រោមរូបភាពជាជំនួយឥតសំណងឬកម្ចីឥណទានប្រទេសដែលអាចនឹងក្លាយជាគោលដៅបន្ទាប់នៃការដាក់មូលដ្ឋានយោធារបស់មហាអំណាចចិនរួមមានប្រទេសស្រីលង្កាប៉ាគីស្ថាននិងប្រទេសមីយ៉ាន់ម៉ាឬភូមាដែលកំពុងផែអន្តរជាតិរបស់បណ្ដាប្រទេសទាំងនោះសុទ្ធតែមានភាគហ៊ុនរបស់ប្រទេសចិនក្នុងនោះយ៉ាងច្រើនសន្ធឹកសន្ធាប់ទស្សនវិដី Forbes របស់អាមេរិករីកាថាប្រទេសស្រីលង្កាត្រូវបានប្រែក្លាយពីការវិនិយោគរបស់ជនជាតិចិនមកជាការគ្រប់គ្រងដោយជនជាតិចិនជំនួសវិញដោយសារតែប្រទេសនេះបានធ្លាក់ខ្លួនផុងជ្រៅចូលទៅក្នុងបំណុលវាន់កោជាមួយប្រទេសចិនក្នុងតម្លៃទឹកប្រាក់រាប់ពាន់លានដុល្លារជាលទ្ធផលប្រទេសនេះបានបង្ខំចិត្តដាក់លក់ភាគហ៊ុនរបស់ខ្លួនចំនួន 85% នៃការគ្រប់គ្រងកំពង់ផែអន្តរជាតិឈ្មោះហាមបានតូតារបស់ខ្លួនទៅឲ្យប្រទេសចិនគ្រប់គ្រងវិញជាថ្នូរនឹងការលុបចោលទឹកប្រាក់បំណុលចំនួន 1,000 លានដុល្លារករណីដែលបានកើតមានឡើងនៅក្នុងប្រទេសទាំងនេះមិនខុសគ្នាប៉ុន្មានពីអ្វីដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះឡើយដោយសារតែការហូរចូលដ៏ច្រើនសន្ធឹកសន្ធាប់នៃវិនិយោគទុនរបស់ជនជាតិចិនរួមនឹងកំណើននៃបំណុលរដ្ឋឬបំណុលសាធារណៈដែលកម្ពុជាជំពាក់មហាអំណាចចិនយោងតាមទិន្នន័យស្ថិតិបំណុលសាធារណៈចេញផ្សាយដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកត្រឹមឆមាសទី1ខែកញ្ញាឆ្នាំ2017កន្លងទៅបំណុលសាធារណៈសរុបដែលកម្ពុជាជំពាក់បរទេសសម្រាប់បម្រើឲ្យការអភិវឌ្ឍលើវិស័យហេដ្ឋារចនាសម្ព័ន្ធនិងវិស័យអាទិភាពដទៃទៀតគឺមានចំនួនដល់ទៅជាង9000លានដុល្លារអាមេរិកស្មើនឹងជាង 44%
នៃផលិតផលក្នុងស្រុកសរុប GDP របស់កម្ពុជាដែលមានទឹកប្រាក់ប្រមាណ 20.9 លានដុល្លារអាមេរិកក្នុងឆ្នាំ2017នេះក្នុងចំណោមបំណុលសាធារណៈសរុបដែលកម្ពុជាជំពាក់នេះបំណុលដែលកម្ពុជាជំពាក់ចិនមានចំនួនច្រើនជាងប្រទេសណាណាទាំងអស់គឺស្មើនឹងដល់ទៅជិត 4,000 លានដុល្លារអាមេរិកឬស្មើនឹង 42.98% នៃបំណុលរដ្ឋសរុបទាំងមូលទាំងនេះនៅមិនទាន់រាប់បញ្ចូលនៅបំណុលដទៃទៀតដែលវិស័យឯកជនកម្ពុជាជំពាក់ចិនដែលអាចនឹងកើនឡើងដល់ទៅរាប់ពាន់ដុល្លារអាមេរិកបន្ថែមទៀតមិនខុសពីការព្រមានរបស់លោកសាស្ត្រាចារ្យបណ្ឌិតអៀសផលពីខាងលើប៉ុន្មាននោះទេអ្នកវិភាគគោលនយោបាយការបរទេសម្នាក់ទៀតគឺលោកបណ្ឌិត Carl Thayer សាស្ត្រាចារ្យកិត្តិយសសភាកងទ័ពការពារជាតិអូស្ត្រាលីនៃសាកលវិទ្យាល័យ New South Wales ក៏បានលើកឡើងអំពីលទ្ធភាពដែលថាមហាអំណាចចិនអាចនឹងប្រើប្រាស់ទឹកដីកម្ពុជាធ្វើជាមូលដ្ឋានយោធានាពេលអនាគតខាងមុខនេះដែរប្រសិនបើកត្តាភូមិសាស្ត្រមួយចំនួនបានក្លាយជាការពិតលោកសាស្ត្រាចារ្យបណ្ឌិត Carl Thayer ផ្ដល់អំណះអំណាងថាខណៈប្រទេសចិនទើបបានបង្កើតរួចហើយនៅមូលដ្ឋានយោធាដំបូងបង្អស់នៅក្នុងប្រទេសជីបូទីនៃទ្វីបអាហ្វ្រិកនិងស្របពេលដែលគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយវិថីមួយកំពុងដំណើរការទៅមុខលោកថាប្រទេសចិនកំពុងសម្លឹងមើលលទ្ធភាពក្នុងការគ្រប់គ្រងកំពង់ផែរបស់បណ្ដាប្រទេសក្នុងតំបន់មជ្ឈិមបូព៌ាមហាសមុទ្រឥណ្ឌាសមុទ្រចិនខាងត្បូងនិងត្រើយសមុទ្រចិនខាងកើតលោកបណ្ឌិត Carl Thayer បន្តថាបើទោះបីជាកម្ពុជាមិនស្ថិតនៅក្នុងភូមិសាស្ត្រនាវាចរយុទ្ធសាស្ត្រទាំងនេះក៏ដោយការនេះទំនងជាអាចនឹងប្រែប្រួលប្រសិនបើប្រទេសចិនសម្រេចផ្ដល់ហិរញ្ញប្បទានក្នុងទឹកប្រាក់ 28,000 លានដុល្លារឲ្យទៅប្រទេសថៃសាងសង់ព្រែកជីកកាត់តាមទន្លេក្រាប្រវែង135គីឡូម៉ែត្រកាត់ភាគខាងត្បូងប្រទេសថៃដើម្បីតភ្ជាប់មហាសមុទ្រឥណ្ឌាកាត់តាមឈូងសមុទ្រថៃទៅកាន់មហាសមុទ្រប៉ាស៊ីហ្វិកលោកពន្យល់ថាប្រទេសចិនបានអភិវឌ្ឍចំណងទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយកងយោធពលខេមរៈភូមិន្ទតាមរយៈការជួយសាងសង់អគារអប់រំវិស័យយោធាវិជាស្ថានបណ្ដុះបណ្ដាលភាសាចិននិងផ្ដល់ជំនួយយោធារួមមានគ្រឿងសព្វាវុធនិងរថក្រោះជាច្រើនប្រភេទលោកថាពេលវេលានេះជាពេលវេលាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែត្រូវការនឹងការគាំទ្រទាំងផ្នែកនយោបាយនិងសេដ្ឋកិច្ចពីសំណាក់ប្រទេសចិនក្រោមរូបភាពនៃការវិនិយោគជំនួយឬកម្ចីដើម្បីរក្សារបបរបស់លោកឲ្យនៅគង់វង្សបានយូរដោយសារតែលោកកំពុងមានទំនាក់ទំនងល្អកកជាមួយក្រុមប្រទេសបច្ចឹមលោកបន្ថែមពីលើការយល់ឃើញខាងលើនេះសម្រាប់លោក Sebastian Srenjo អ្នកកសែតជនជាតិអូស្ត្រាលីនិងជាអ្នកនិពន្ធសិភៅកម្ពុជារបស់ហ៊ុនសែនឬហ៊ុនសែន Cambodia លើកឡើងថាបើទោះបីជាលទ្ធភាពនៃការដាក់មូលដ្ឋានយោធារបស់ចិននៅក្នុងទឹកដីកម្ពុជាជាហេតុការណ៍មួយដែលពិបាកនឹងទូទាយក៏ដោយក៏ប៉ុន្តែការពឹងផ្អែកហួសហេតុពេកទៅលើប្រទេសចិនតែមួយប្រកបណាស់នឹងបណ្ដាលឲ្យមានហានិភ័យសម្រាប់របបលោកហ៊ុនសែនក្នុងការទប់ទល់ទៅនឹងលទ្ធភាពនៃការបាត់បង់អំណាចគ្រប់គ្រងលើជោគវាសនារបស់ប្រទេសរបស់ខ្លួនលោកបន្តថារបបលោកហ៊ុនសែនប្រហែលជាមិនបានគិតគូរដល់ករណីមួយនេះនៅឡើយទេបាទលោកលោកស្រីជាទីមេត្រីជាបន្តទៅទីនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានបញ្ចប់មេធាវីការពារក្តីលោកកឹមសុខាឲ្យដឹងនៅថ្ងៃទី22កុម្ភៈនេះថាតុលាការកំពូលនឹងយកបណ្ដឹងសុំឲ្យលោកកឹមសុខានៅក្រៅខុំមកជំនុំជម្រះក្នុងពេលឆាប់ឆាប់ដើម្បីឲ្យកូនក្តីរបស់លោកមានឱកាសទៅព្យាបាលជំងឺនៅប្រទេសសង្ហបុរីលោកមេធាវីហែមសុជាតិបញ្ជាក់ថាស្ថានភាពជំងឺលោកកឹមសុខាមិនធូរស្បើយឡើយហើយត្រូវការវះកាត់ជំងឺឆ្អឹងគៀបសរសៃជាបន្ទាន់សញ្ញិតចៅសង្កាត់ជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិនៅក្រុងប៉ៃប៉ែតគឺលោកចៅវាសនាដែលកំពុងជាប់ឃុំនៅពន្ធនាគារខេត្តបន្ទាយមានជ័យសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសុខភាពនិងការមិនទទួលយកបានយុត្តិធម៌របស់តុលាការក្រុមគ្រួសារត្អូញត្អែថាតុលាការបានបញ្ជាពេលជំនុំជម្រះក្តីលើសំណុំរឿងរបស់លោកចៅវាសនាជាថ្មីទៀតកាលពីថ្ងៃទី21កុម្ភៈនេះ
អង្គការតម្លាភាពពិភពលោកនៅថ្ងៃប្រហោះទី22កុម្ភៈនេះបានឲ្យចំណាត់ថ្នាក់កម្ពុជានៅបាតតារាងគឺជាប់លេខ161ក្នុងចំណោមប្រទេសចំនួន180នៅលើសកលលោកដែលមានអំពើពុករលួយអាក្រក់ខ្លាំងជាងគេអំពើពុករលួយនៅកម្ពុជាបណ្ដាលមកពីប្រព័ន្ធច្បាប់មានភាពទន់ខ្សោយខ្វះតម្លាភាពព័ត៌មានខ្វះតម្លាភាពព័ត៌មានប្រាក់ចំណូលថាវិការជាតិខ្វះតម្លាភាពនៃការគ្រប់គ្រងធនធានធម្មជាតិមានការរឹតបន្តឹងសិទ្ធិសេរីភាពសារព័ត៌មាននឹងការធ្វើទឹកបំពេញដល់ក្រុមដល់ក្រុមអង្គការសង្គមស៊ីវិលជាដើមអង្គការតម្លាភាពអន្តរជាតិឲ្យដឹងថាចំណាត់ថ្នាក់របស់ប្រទេសកម្ពុជាមានពិន្ទុអន់ជាងប្រទេសទាំងឡាយនៅក្នុងតំបន់អាស៊ានរយៈពេល3ឆ្នាំជាប់ៗគ្នាមកហើយប្រទេសសង្ហបុរីគឺជាប្រទេសមួយបានទទួលចំណាត់ថ្នាក់ទី6ដែលស្ថិតនៅចំណាត់ថ្នាក់កំពូលក្នុងចំណោមបណ្ដាប្រទេសដទៃទៀតលើពិភពលោករីឯកម្ពុជាវិញមានចំណាត់ថ្នាក់អន់ជាងប្រទេសមីយ៉ាន់ម៉ាឬភូមាឡាវនិងវៀតណាមទៅទៀតបាទមន្ត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិថាពេលនេះគឺសំលមមដល់ប្រជាពលរដ្ឋខ្មែរអូស្ត្រាលីអាចដាក់ពាក្យប្តឹងលោកហ៊ុនសែនទៅប៉ូលីសអូស្ត្រាលីហើយដើម្បីចាត់ការលោកហ៊ុនសែនតាមផ្លូវច្បាប់នៅពេលដែលលោកហ៊ុនសែនទៅចូលរួមកិច្ចប្រជុំកំពូលអូស្ត្រាលីកិច្ចប្រជុំកំពូលអូស្ត្រាលីនៅពេលខាងមុខនេះបាទលោកនាយកាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអសីស្រីរយៈពេល1ម៉ោងនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសេកបណ្ឌិតនិងលោកទីនសាការយាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី